OK យើងធ្វើថ្នាក់ទី10តទៀតអានេះប្រតិបត្តិនៅទំព័រទី42កម្មវិធីថ្មីមិនមែនកម្មវិធីចាស់ទេកម្មវិធីថ្មីអញ្ចឹងយើងអានប្រតិបត្តិទៅបើ x និង y ជាចំនួនគត់សេសនោះ x បូក y ជាចំនួនគត់គូអញ្ចឹងសំខាន់យើងឲ្យដឹងថាចំនួនគត់សេសយ៉ាងម៉េចចំនួនគត់គូយ៉ាងម៉េចនេះចំនួនគត់គូ 2k ណាចំនួនគត់សេស 2k បូក1ណាអញ្ចឹងយើងត្រូវចេះចេះអានោះដែរឲ្យចាំដែរអញ្ចឹងជំហានដំបូងយើងកាត់មកនេះអានេះ p ណាខាងក្រោយនេះគុយនោះនោះគឺឆ្នឹបនឹងនាំឲ្យអញ្ចឹងគោលដៅដែលយើងស្រាយគឺយើងស្រាយពី p ទៅគុយណាអញ្ចឹងសម្រាប់បញ្ជាក់ដោយដោយផ្ទាល់អញ្ចឹងរបៀបសរសេរយើងដាក់ចម្លើយមកបើនេះផ្សេងនេះដែរសិនណាបើ x និង y ជាចំនួនគត់សេសអញ្ចឹងចំនួនគត់សេសគេអាចតាំងយ៉ាងម៉េចណាគេអាចសរសេរបានយ៉ាងម៉េចអញ្ចឹងគេតាំងណាគេតាំងយ៉ាងម៉េចគេតាំង x ចំនួនគត់សេសនឹងបាន 2k អញ្ចឹងអត់ប្រើ k ទេខ្ញុំប្រើ a a បូក1និង y y ខ្ញុំប្រើ 2b b បូក1ហើយប្រាប់គេមក ab ជាអ្វីណាដែល ab ជាចំនួនចំនួនគត់ណា ab ជាចំនួនគត់អញ្ចឹងយើងគោលដៅយើងយើងចេញ p ហើយណា x និង y យើងចេញ p ហើយចំនួនគត់សេសនោះនោះយើងចាប់ដើមយកវាបូកដល់ពេលបូកគេបានសិនមកមានតែយើងគណនាសិនគេបាន x បូក y អញ្ចឹង x យើងនេះ 2a បូក1បូក 2b បូកឲ្យ1ស្មើ 2a បូក 2b អត់បានទេយើងសេដល់ដែលសិន1បូក1បាន2អញ្ចឹងយើងមើលទាញអីកតាបានទាញ2អញ្ចឹងយើងទាញ2បាន a បូក b បូក1ហើយនឹងអាកតានេះយើងអាចតាំងអក្សរថ្មីមួយឲ្យវាខ្លីយើងបាន2ពី c ចុះណាដែល c យ៉ាងម៉េចដែលខ្ញុំតាំងយកទាំងអស់នេះស្មើ c អញ្ចឹងមានន័យថា a បូក b បូក1ស្មើឲ្យ c អញ្ចឹង c យើងគឺជាចំនួនគត់ដែរនេះ c យើងក៏ជាចំនួនគត់ដែរណាអញ្ចឹងយើងមើល 2c នេះតើជាចំនួនគត់គូឬជាចំនួនគត់សេសនោះមើលនោះណាអញ្ចឹងជាចំនួនគត់គូចំនួនគូដូចពាក្យដែលគេថាអញ្ចឹងយើងធ្វើត្រូវហើយអញ្ចឹងនោះយកពាក្យនោះឲ្យគេមកនោះ x បូក y ជាចំនួនគត់គូអញ្ចឹងពិតហើយពិតពិតណាអានេះគឺសម្រាប់បញ្ជាក់ដោយផ្ទាល់អញ្ចឹងដូចនេះមកដូចនេះយើងសេនេះចូលបើ x និង y ជាចំនួនគត់សេសនោះ x បូក y ជាចំនួនគត់ជាចំនួនគត់គូចាំគូមកស្អាតណាខ្ញុំដាក់សញ្ញាខណ្ឌបានគូទេ OK OK តោះប្រតិបត្តិណាប្រតិបត្តិចំណុចអក្សរខនៅទំព័រទី42កម្មវិធីថ្មីអញ្ចឹងអត់មានខុសអីពីអក្សរខទេគ្រាន់តែបដូរនេះតិចណានេះគឺកម្មវិធីគុណណាយើងយកគុណអញ្ចឹងគោលដៅគេក៏ឲ្យយើង x និង y ចំនួនគត់សេសនោះ x គុណ y ណា x y ជាចំនួនគត់សេសថ្មីឲ្យចេញសេសចេញសេសមកត្រូវឲ្យពិតហើយអញ្ចឹងយើងសម្រាប់បញ្ជាក់ដោយផ្ទាល់ណាស្រួលទេបញ្ជាក់ដោយផ្ទាល់យើងចាប់ផ្ដើមធ្វើមកយើងដាក់ចម្លើយមកយើងស្គាល់នេះចូលបើ x និង y ជាចំនួនគត់សេសអញ្ចឹងចំនួនគត់សេសគេអាចតាំងបានណាអញ្ចឹងគេតាំងគេតាំង x ស្មើចំនួនគត់សេសយើងតាំង a ហ្នឹងប្រើ a a បូក1និង y y ខ្ញុំប្រើ b b បូកឲ្យ1អញ្ចឹងយើងប្រាប់ ab មកដែល ab ជាចំនួនអីណាដែល a b ជាចំនួនគត់ជាចំនួនគត់ណាអញ្ចឹងយើងចាប់ផ្ដើមយកវាគុណណាយើងប្រើគេបានសិនមានយើងចាប់ផ្ដើមគណនាណាគេបាន x y អញ្ចឹង x យើងនេះ 2a បូកឲ្យ1 2b បូកឲ្យ1ស្មើគុណពលាតមក2បាន 4a b គុណទៀតបូក 2a គុណនេះម្ដងបាន 2b 1គុណ1បាន1យើងមើលយើងអាចទាញអីកតាបាននេះទាញ2ទាញ2ទាញ2អត់ដល់1ទេណាទាញតែមកខាងមុខទាញបាន 2a យើងទាញ2នៅសល់2ទៀតណា 2a b បូក a បូក b ឲ្យចប់បូក1អញ្ចឹងខ្ញុំតាំងអាកន្សោមនេះអក្សរថ្មីមួយអក្សរ c ក៏បានអញ្ចឹងយើងបាន 2c បូកឲ្យ1ហើយយើងប្រាប់គេមកថា c ជាអីណាក៏ជាចំនួនគត់អញ្ចឹងដែល 2a b បូក a បូក b ស្មើ c នេះជាចំនួនគត់ដូចគ្នាបាទជាចំនួនគត់ដូចគ្នាយើងសរសេរ c មកវាខ្លីណាអញ្ចឹងយើងមើលទម្រង់នេះតើចំនួនគត់គូឬក៏ចំនួនគត់សេសគត់សេសដូចពាក្យដែលគេថានេះដូចអញ្ចឹងយើងត្រូវហើយយើងភ្ជាប់ពាក្យនោះឲ្យគេមកនោះ x y ជាចំនួនគត់សេស អញ្ចឹងពិតបាត់ហើយយើងសម្រាយបញ្ជាក់ដល់ទៅណាអញ្ចឹងដូចនេះមកដូចនេះបើ x និង y ជាចំនួនគត់សេសនោះ x y ជាចំនួនគត់សេសណាចាប់ត្រឹមហ្នឹង។